ខ្ញុំសូមស្វាគមន៍មកកាន់កម្មវិធីបាក់សោជីវិតនៅក្នុងសប្តាហ៍នេះកម្មវិធីយើងគឺកាន់តែពិសេសដោយសារតែយើងមានការចូលរួមពីភ្ញៀវកិត្តិយសមួយរូបគឺអធិរាជសំឡេងសអលោកពូខួរឡាវីអូអណិតអាយមីសយូបងជ័យទៅកំសត់ណាស់មើលកោតាំងពីម៉ោង 4 យប់តែកង់ដុកសិនដល់ម៉ោង 7 ចូលធ្វើការនៅទីបាប់ធរកុំភ្លេចតាមដានកម្មវិធីបាក់សោជីវិតដែលមានផ្សាយជូនទស្សនានៅក្នុងសប្តាហ៍នេះនៅថ្ងៃពុធវេលាម៉ោង 9 យប់ផងដែរសូមអរគុណសូមគោរពលា